មនុស្សរាប់ពាន់នាក់ជម្លៀសខ្លួនចេញពីតំបន់ឆ្នេរហ្វីលីពីនខណៈព្យុះ Fengson បោកបក់ចិត្តមកដល់ក្រមមន្ត្រីជួយសង្គ្រោះនិយាយថាមនុស្សរាប់ពាន់នាក់នៅលើកោះប្រទេសហ្វីលីពីនបានចាក់ចេញពីផ្ទះសម្បែងរបស់ពួកគេនៅតាមតំបន់ឆ្នេរមហាសមុទ្រប៉ាស៊ីហ្វិកពេលដែលក្រុមអ្នកជំនាញអូតូនិយមព្រមានពីការជន់លិចតាមតំបន់ឆ្នេរមុនការមកដល់របស់ព្យុះត្រូពិក Fengson មុខរបស់ព្យុះត្រូវបានគេព្យាករណ៍ថានឹងបោកបក់ឆ្លងកាត់កោះកាតានឌូអែនដែលជាកោះក្រីក្រមានប្រជាពលរដ្ឋរស់នៅ27,000 នាក់ជាមួយនឹងសន្ទុះខ្យល់បក់80គីឡូម៉ែត្រក្នុង1ម៉ោងសេវាកម្មអូតូនិយមហ្វីលីពីននិយាយថាព្យុះ Fengson នឹងនាំមកជាមួយភ្លៀងខ្លាំងនិងធ្វើឲ្យរលកទឹកសមុទ្រមានកម្ពស់ជាង1ម៉ែត្រការិយាល័យគ្រោះមហន្តរាយខេត្តរាយការណ៍ថាប្រជាពលរដ្ឋ9,000 នាក់នៅលើកោះកាតាឌូអែនបានផ្លាស់ទីទៅកាន់ទីទួលសុវត្ថិភាពដោយឡែករដ្ឋបាលខេត្តកាតាឌូអែនបានបញ្ជាឲ្យក្រុមមន្ត្រីក្នុងស្រុកអនុវត្តផែនការជម្លៀសខ្លួនរៀងៗខ្លួនសម្រាប់ពលរដ្ឋដែលរស់នៅតំបន់ដែលមានហានិភ័យខ្ពស់រួមទាំងនៅតាមតំបន់ឆ្នេរតំបន់សហគមន៍ទាបៗនិងតំបន់ដែលងាយនឹងកើតមានបំណាក់ដី